តាមបទពិសោធន៍ដែលខ្ញុំធ្លាប់បានអានសភៅជាក់ស្ដែងហ្នឹងខ្ញុំនឹងលើកយកសភៅមួយក្បាលដែលខ្ញុំធ្លាប់បានអានហើយខ្ញុំពិតជាស្រឡាញ់សភៅហ្នឹងខ្លាំងមែនទែនសភៅហ្នឹងមានចំណងជើងថាពេលព្រឹកដ៏អស្ចារ្យពេលហ្នឹងខ្ញុំអត់សូវជាមានទម្លាប់នៅក្នុងការក្រោកគ្រៀនមុនម៉ោង5ព្រឹកទេបានជាខ្ញុំចិត្តអានសភៅដោយសារខ្ញុំមើលឃើញថាសភៅផ្ដល់នូវអត្ថប្រយោជន៍ជាច្រើនលើកទឹកចិត្តហើយនឹងផ្លាស់ប្ដូរផ្នត់គំនិតមួយទៀតគឺអាចធ្វើឲ្យយើងជៀសផុតអំពីភាពអវិជ្ជាបានហើយខ្ញុំចិត្តអានសភៅកំឡុងពេលដែលខ្ញុំមាននៅថាទី11ពេលហ្នឹងខ្ញុំជាមនុស្សដែលអាចចិត្តចំណាយពេលទៅលើទូរស័ព្ទច្រើនជាងការអានសភៅពេលហ្នឹងខ្ញុំបានផ្ដល់ឱកាសឲ្យខ្លួនឯងសាកល្បងក្នុងការអានសិនហើយខ្ញុំមើលឃើញថានៅពេលដែលខ្ញុំចិត្តចាប់ផ្ដើមអានសភៅខ្ញុំផ្ដល់ឱកាសឲ្យនៅខ្លួនឯងនៅជាមួយខ្លួនឯងបានច្រើនហើយធ្វើឲ្យអារម្មណ៍ខ្ញុំបានស្ងប់ជាងមុនហើយមួយទៀតធ្វើឲ្យយើងនឹងការគិតរបស់យើងនឹងកាន់តែរីកចម្រើនជាងមុនសភៅផ្ដល់នៅអត្ថប្រយោជន៍ជាច្រើនហើយតាមបទពិសោធន៍ដែលខ្ញុំធ្លាប់បានអានសភៅជាក់ស្ដែងហ្នឹងខ្ញុំនឹងលើកយកសភៅមួយក្បាលដែលខ្ញុំធ្លាប់បានអានហើយខ្ញុំពិតជាស្រឡាញ់សភៅហ្នឹងខ្លាំងមែនទែនសភៅហ្នឹងមានចំណងជើងថាពេលព្រឹកដ៏អស្ចារ្យពេលហ្នឹងខ្ញុំអត់សូវជាមានទម្លាប់នៅក្នុងការក្រោកគ្រៀនមុនម៉ោង5ព្រឹកទេប៉ុន្តែនៅពេលដែលខ្ញុំចាប់ផ្ដើមអានសភៅហ្នឹងហើយខ្ញុំចាប់ផ្ដើមផ្លាស់ប្ដូរផ្នត់គំនិតខ្លួនឯងហើយខ្ញុំចាប់ផ្ដើមក្រោកគ្រៀនមុនម៉ោង5ព្រឹកទៅខ្ញុំមើលឃើញថានៅពេលដែលខ្ញុំអនុវត្តវិធីសាស្ត្រហ្នឹងទៅខ្ញុំទទួលបាននូវលទ្ធផលល្អប្រសើរផងដែរហើយអ្វីដែលខ្ញុំរៀនសូត្របានពីសភៅហ្នឹងគឺពីមុនខ្ញុំអត់ចេះចិត្តអានសភៅទេប៉ុន្តែខ្ញុំបានសាកល្បងហើយខ្ញុំមើលឃើញថាសភៅគឺពិតជាមានប្រយោជន៍ហើយវាមាននៅចំណេះដឹងទូលំទូលាយដែលអាចឲ្យយើងដឹងបានហើយជាសារចុងក្រោយដែលខ្ញុំចង់ផ្ដាំទៅយុវជនហ្នឹងយើងគួរតែមានទម្លាប់មួយបង្កើតទម្លាប់មួយគឺការអានសភៅមិនថានៅក្នុងមួយថ្ងៃដែលទាំងអស់គ្នារវល់យ៉ាងណាក៏ដោយប៉ុន្តែយើងគួរតែចំណាយពេលទៅលើការអានសភៅនឹងទោះបីជាមួយថ្ងៃយើងអានបានតិចក្តីច្រើនក្តីក៏យើងគួរតែមានទម្លាប់នឹងមួយហើយបើសិនជាអ្នកទាំងអស់គ្នាចង់អានសភៅអ្នកទាំងគ្នាអាចមកបណ្ណាល័យ YODP ដែលនៅខាងក្រៅរបស់ខ្ញុំនេះគឺសិតតែជាសភៅអ្នកទាំងអស់គ្នាអាចពេលទៅណេអាចមកទីនេះបានហើយជ្រើសរើសសភៅដែលអ្នកទាំងអស់គ្នាគិតថាត្រូវនឹងជំនាញរបស់អ្នកទាំងអស់គ្នាអីដែលអ្នកទាំងអស់គ្នាចង់បានអ្នកទាំងអស់គ្នាអាចមកអានសភៅនៅទីនេះបាន